អតីតរដ្ឋមន្ត្រីការបរទេសកម្ពុជាឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅណាំហុងនៅក្នុងឱកាសដែលបានអនុញ្ញាតឲ្យឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជាឯកឧត្តមមីកាមីម៉ាសាហ៊ីរ៉ូចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានប្រាប់ទៅឯកអគ្គរដ្ឋទូតជប៉ុនថាបើទោះបីជាជប៉ុននឹងមាននាយករដ្ឋមន្ត្រីថ្មីរូបណាក៏ដោយក៏ចំណងមិត្តភាពកម្ពុជាជប៉ុននៅតែរីកចម្រើនអតីតរដ្ឋមន្ត្រីការបរទេសកម្ពុជាឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅណាំហុងបានមានប្រសាសន៍ថានៅក្នុងឋានៈជារដ្ឋមន្ត្រីការបរទេសកម្ពុជារយៈពេល21ឆ្នាំឯកឧត្តមបានចុះហត្ថលេខាយ៉ាងច្រើនទៅលើកិច្ចព្រមព្រៀងអំពីជំនួយរបស់ជប៉ុនដល់កម្ពុជាហើយរហូតមកដល់សប្តាហ៍នេះកម្ពុជាជប៉ុនមានទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការល្អប្រសើរដោយរដ្ឋាភិបាលជប៉ុនតែងតែផ្តល់ការគាំទ្រនិងជំនួយដល់កម្ពុជាលើគ្រប់វិស័យក្នុងការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាលើគ្រប់វិស័យនៅក្នុងជំនួបជាមួយនឹងឯកឧត្តមមីកាមីម៉ាសាហ៊ីរ៉ូឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជានៅថ្ងៃនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់ទៀតថាបើទោះបីជាអ្នកនយោបាយជប៉ុនរូបណាក៏ដោយដែលនឹងកាន់តំណែងជានាយករដ្ឋមន្ត្រីថ្មីនៅពេលខាងមុខក៏ទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធរវាងកម្ពុជានិងជប៉ុនក៏នៅតែបន្តរីកចម្រើនលើគ្រប់វិស័យបន្ថែមលើពីនេះឯកឧត្តមហៅណាំហុងក៏បានថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលកម្ពុជាដល់រដ្ឋាភិបាលជប៉ុនដែលតែងតែផ្ដល់ជំនួយដល់កម្ពុជាដូចជាជំនួយឥតសំណងនិងកម្ចីក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាការផ្ដល់អាហារូបករណ៍ដល់មន្ត្រីនិងនិស្សិតកម្ពុជាយ៉ាងច្រើនទៅសិក្សានៅប្រទេសជប៉ុននិងការផ្ដល់ជំនួយនៅក្នុងការប្រយុទ្ធប្រឆាំងទៅនឹងជំងឺ COVID-19 ជាដើមជាមួយគ្នានេះឯកឧត្តមឯកអគ្គរដ្ឋទូតជប៉ុនមីកាមីម៉ាសាហ៊ីរ៉ូក៏បានជម្រាបជូនឯកឧត្តមហៅណាំហុងថាក្នុងរយៈពេល1ឆ្នាំដែលឯកឧត្តមបានបំពេញការងារនៅកម្ពុជាបានកត់សម្គាល់និងកោតសរសើរទៅលើការទប់ស្កាត់ជំងឺ COVID-19 ក្រោមការដឹកនាំផ្ទាល់របស់សម្ដេចនាយកហ៊ុនសែនជាពិសេសឯកឧត្តមឯកអគ្គរដ្ឋទូតក៏បានកោតសរសើរកម្ពុជាដែលមានសន្តិភាពនិងស្ថិរភាពនយោបាយធ្វើឲ្យមានការរីកចម្រើនសេដ្ឋកិច្ចនិងការអភិវឌ្ឍលើគ្រប់វិស័យនៅកម្ពុជាឯកឧត្តមឯកអគ្គរដ្ឋទូតក៏បានរំលឹកអំពីការរួមចំណែករបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីក្នុងការចរចាស្វែងរកសន្តិភាពនៅកម្ពុជាកន្លងមកផងដែរសូមបញ្ជាក់ថាទំនាក់ទំនងការទូតរវាងព្រះរាជាណាចក្រកម្ពុជានិងជប៉ុនចាប់ផ្ដើមតាំងពីថ្ងៃទី9មករា1953ពលគឺរយៈពេល10ខែមុនកម្ពុជាបានទទួលឯករាជ្យពីបារាំងហើយកម្ពុជានិងជប៉ុនបានចុះហត្ថលេខាលើសន្ធិសញ្ញាមិត្តភាពនៅឆ្នាំ1955បន្ទាប់មកនៅឆ្នាំ1959ព្រះរាជាណាចក្រកម្ពុជានិងជប៉ុនក៏បានចុះហត្ថលេខាកិច្ចព្រមព្រៀងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងបច្ចេកទេសរវាងប្រទេសទាំងពីរ